ជំរាបសួរកម្មវិធីរុក្ខជាតិជាអសត់ដែលលើកយកនៅប្រភេទរុក្ខជាតិម្យ៉ាងដែលមានឈ្មោះថាប្រទាលព្រះអង្កោលដែលប្រទាលព្រះអង្កោលគឺជាប្រភេទរុក្ខជាតិម្យ៉ាងដែលមានដើមខ្មៅហើយជាប្រភេទប្រទាលដែលមានកម្ពស់របស់វានឹងគឺ80ទៅ120សង់ទីម៉ែត្រហើយប្រទាលព្រះអង្កោលនេះក៏មានមើមរបស់ប្រទាលអង្កោលគឺមើមចាស់រាងជាសាជីដែលអាចរូតផុតពីដីហើយវាអាចបែកខ្នែងទៅបន្តសងខាងនៃដើមហើយចំពោះដើមរបស់វាគឺអាចស្រូបជាតិទឹកគឺបានច្រើនដើម្បីជួយឲ្យដើមរបស់វាលូតលាស់បានល្អហើយប្រទាលព្រះអង្កោលគឺមើមរបស់វានឹងមានសាច់ពណ៌លឿងឬក៏លឿងចាស់ទៅតាមអាយុនៃមើមហើយប្រទាលព្រះអង្កោលចំពោះស្លឹករបស់វាគឺមានគល់ស្លឹកមានសន្ទប់វែងៗហើយមានកន្ត្រកក្រហមនៅតាមត្រណោបណ្ដោយនៃស្លឹកហើយចំពោះផ្កាវិញគឺវាចេញផ្កាជាកញ្ចប់ដោយចេញពីត្រង់គល់ចេញពីត្រង់គល់មករហូតហើយកម្ពស់គឺ20ទៅ25សង់ទីម៉ែត្រហើយចំពោះផ្កាប្រទាលព្រះអង្កោលវិញគឺផ្កាចេញមុនស្លឹកស្រទាប់របស់វាគឺមានផ្កាធំក្រាស់ក្រាស់ពណ៌កាឈូកហើយនៅខាងកំពូលនៃផ្កាហ្នឹងគឺមានពណ៌លឿងចាស់ហើយចំពោះផ្លែរបស់វាគឺផ្លែរបស់ប្រទាលព្រះអង្កោលគឺមានរាងដូចសុទ្ធមាន3ជ្រុងដែលជាប្រភេទផ្លែរបស់វាមាន2ប្រភេទគឺជាប្រភេទផ្លែជាសម្ងួតហើយមានគ្រាប់ក្នុងសាច់ហើយប្រេះប្រេះបើសម្រាប់កន្លែងដាំដុះវិញចំពោះរុក្ខជាតិមួយប្រភេទនេះគឺនិយាយរួមគឺអាចដុះបានដោយខ្លួនឯងគឺងាយស្រួលហើយបើសិនជាយើងចង់ដាំយើងអាចដាំនៅកន្លែងតំបន់ដែលមានដីសើមដែលមានជាតិទឹកគ្រប់គ្រាន់ហើយវាធន់នឹងកម្ដៅហើយធន់នឹងទឹកផងដែរព្រោះគល់របស់វាអាចស្រូបជាតិទឹកគឺបានច្រើនអាចចិញ្ចឹមឲ្យដើមរបស់វានឹងរីករលាស់បានយូរហើយជាពិសេសដើមប្រទាលព្រះអង្កោលនេះប្រភេទរុក្ខជាតិប្រទាលព្រះអង្កោលនេះគឺជាពិសេសគឺនៅតាមភ្នំបើដល់ដាំនៅតាមភ្នំវិញគឺមានកម្ពស់100មីលីម៉ែត្របើយើងយកមើមរបស់វាគឺយើងអាចយកទៅលាងមុនដំបូងយើងអាចលាងទឹកឲ្យស្អាតទៅហើយហាន់ជាចំណិតចំណិតហាលឲ្យជាស្ងួតហើយឬក៏អាចយកទៅប្រើដោយប្រើទូស្ងួតក៏បានដែរមិនបាច់ហាលហើយចំពោះអត្ថប្រយោជន៍ប្រទាលព្រះអង្កោលគឺអាចជួយព្យាបាលជំងឺបានចំនួនបានច្រើនប្រភេទផងដែរគឺជួយបានសម្រាប់អ្នកមានបញ្ហាក្រពះបបាក់រំលាយអាហារសម្រាប់ស្ត្រីដែលមករដូវអទិញតួតជាពិសេសសម្រាប់អ្នកអាសាឈឺក្នុងពោះហើយអ្នកអាសាក្អួតអាសាក្អកហើយគេប្រើប្រទាលព្រះអង្កោលគឺប្រើសម្រាប់អ្នកខ្សោយលហិតហើយគឺប្រើជំនួយកម្លាំងតែម្ដងហើយកម្រិតនៃការប្រើរបស់វិញយើងអាចប្រើពី3ទៅ10ក្រាមយើងអាចដាំទឹកសម្រាប់ញ៉ាំឬក៏ប្រើជាបំលែងធ្វើជាប្រភេទម្សៅសម្រាប់ញ៉ាំក៏បានឬក៏សូនជាគ្រាប់ក៏បានហើយហាមប្រើចំពោះស្ត្រីដែលមានគភ៌គឺឲ្យប្រើទេវាអាចប៉ះពាល់ដល់សុខភាពរបស់គាត់ឬក៏ប៉ះពាល់ដល់កូន